ស្រាប់វាហ្គែនស្បឹកស្អាតអញ្ចឹងបាទចាច់ស្រាប់គ្រប់ទឹកតែម្ដងត្រៀមត្រៀមត្រៀមប្រុងព្រឹងគុណអឹមដាក់មករកពីសិនបងប្អូនទៅតែច្រឡំផឹកបញ្ញាទៅទឹកសពទេបងប្អូនណាគូមន្តមកកម្មវិធី2ដងឥឡូវទប់លេងចង់ឈ្នះហើយបាទប្រឹងជំទាលខ្លាំងពេក Round 1ណានីសូមមកទស្សនាការប្រកួតទឹកទី1បច្ចការជួបគ្នារវាងខ្វានីមិតបង្គុលខៀវកីឡាករថៃហើយក៏កម្ពុជាយើងឌីម៉ាគេមានអ្នកគ្រប់គ្រងគេច្រើនណាឌីម៉ាហើយក្រុមផ្ញើរូបភាពនៃការប្រកួតជូនអ្នកម៉ែជាទីគោរពដល់ពុំពោះឱកាសឆ្នាំថ្មីនេះជូនពរអ្នកម៉ែសូមអ្នកម៉ែទទួលបាននូវសុខភាពល្អកម្លាំងពលំបរិបូរក៏ថាមាំមួនពុះពេញទៅដោយបញ្ញាស្មារតីឆ្លៀសវៃគ្រប់កាលហើយអ្នកម៉ែអញ្ជើញតារាសូមអ្នកម៉ែទទួលបានសុខសុវត្ថិភាពតរហូតគ្រប់ពេលគ្រប់វេលាទាំងអស់បាទក៏ដូចជាក្រុមគ្រួសារអ្នកម៉ែសូមទទួលបានសេចក្តីសុខគ្រប់ប្រការជូនអ្នកមីងម៉ាត់ជាទីគោរពនិងជាទីរាប់អានដល់ជ្រាលជ្រៅដូចជាបងប្រុសបងស្រីមួយប្រុសមួយស្រីនិងក្រុមគ្រួសារទាំងអស់ឱកាសឆ្នាំថ្មីជូនពរសំណាងល្អជូនដល់បងប្អូនក្នុងក្រុមទាំងអស់ពុំអាកោអាកាក្នុងក្រុមមកបាទទឹកទី1នេះនៅមិនទាន់យល់ចិត្តយល់ខ្លើមគ្នាដល់ហើយទេអាចនិយាយបានថាកំពុងតែមិនទុកចិត្តគ្នាមិនដឹងថាតាណាតណៃមកពីណាទៅណាពួកកឡូគាត់ទាំងពីរនេះកាលណាហ៊ានតែមានការធ្វើប្រហែលគឺនឹងអាចោបសពគ្រប់ហើយស្ទាបខ្លួនតិចស្រីដូចជួយខ្លាសេឡូវហើយចាំមើលរងចាំទស្សនាតុឆ្វេងស្រាលស្រាលមើលឌីម៉ាឌីម៉ាប្រុងឆ្វេងវិញតែខ្ជិលក៏តម្លាក់ចុះតុស្រាំមកជើងឌីម៉ាដល់រិចឆ្វេងយ៉ាបាទបន្ទាប់ពីរបួសដៃមកម៉ារីយ៉ានេះឌីម៉ាគេបានប្រឹងប្រែងវឹកហាត់ជាយាមឥឡូវនេះជួបគ្នាជាថ្មីមិនដឹងថាឌីម៉ាមានអ្វីដែលថ្មីឬនឹងផ្លាយទេឆ្នាំថ្មីនេះអ្នកឆ្វេងមកជើងទៅលើវ៉ានីមិតវ៉ានីមិតຕົកស្នាមឌីម៉ាលើកស្មងស្័យគីឡូប៉ាន់គ្នាល្អណាស់បាទ1ម៉ាត់ចាប់ដូចគ្នាគីឡូ63កន្លះគាត់ថាខាងឌីម៉ាសម្បល់គាត់រៀងសកមបន្តិចណែដែរឆ្វេងខាក់ឆ្វេងសងព្រៀងណែដែរឆ្វេងដែរឆ្វេងសងវិញព្រៀងអាយូក្តាប់ដៃរហ័នដូចភ្លេបន្ទោមើលស្ទើមិនតន់ទេបងប្អូនបាទហើយមិនមែនលុំលុំយកទៅលុយទេវាយនេះវាយមែនតើណាអត់បានតន់យល់ចិត្តតិចទៀតនឹងពាក់កណ្ដាលទឹកអីឬក៏ដើមទឹកទី2ដឹងកណ្ដៅកគុកហើយគាត់ឆ្វេងស្រាលស្រាលទៅលើឌីម៉ាអ្នកឆ្វេងស្រាលស្រាលអ្នកឆ្វេងស្រាលស្រាលទៀតទៅលើឌីម៉ាມັນស្រាលប្រហែលនេះស្រាលសម្រាប់តអ្នកហាត់ទេអ្នកអត់អ្នកអត់ហាត់ដូចខ្ញុំក៏វេះវេះនឹងទៀតនឹងឡើយអត់មានមកស្រាលឲ្យជាមួយទេលីសាចុងហើមអីវិញអ្នកអ្នកឆ្វេងអ្នកញួយលួយបន្តិចញ៉ាជួនដល់មហាមិត្តយឹមសំនៀងតកែហាងអរ៉ៃកាហ្វេភោជនីយដ្ឋានអរ៉ៃនិងមជ្ឈមណ្ឌលថែទាំប្រជជននៅតាម100ផ្លូវជាលេខ2ហើយជួនពរឆ្នាំថ្មីជោគជ័យមានអតិជនច្រើនមហាមិត្តបាទមានលុយមានកាក់កំភ្លេចពូម៉ាក់តន់ស្ដាំមកជើងឌីម៉ាតន់ស្ដាំមកបុកស្មងវិញហើយចាស់ទីខ្លាំងហើយខ្លាំងយ៉ាងនេះម្ដាយអើយណែតន់ទៅដូចយើអីដូចណែដើមឈើទៅគោះគ្នាដូចមិនមែនសាច់មនុស្សដូចមិនមែនឆ្អឹងមនុស្សអីមកទេបាទញ៉ាជូនដល់លោកគុណជីវ័នមហាមិត្តបាត់ឈឹងទី1បាទឥឡូវទឹកទី1បញ្ចប់ហើយរងចាំបាយឲ្យ011 3353 53បាទគូមិត្តតងទៅបាទដើម្បីកក់ឡែងកំងមហូបទុកអីចឹងណាទី2បាទគុណទស្សនាទឹកទី2មកឥឡូវមើលដល់អ្នកគ្នាបកគោក្រហមគុណឌីម៉ាអូគាត់ស្ដាំមកជើងទៅលើឌីម៉ាកាត់តឡាញ់ល្អមែនទេឌីម៉ាជុកមកជើងជុកដល់ដើមទ្រូងភ្លឹបលើហ្វានីមិតណែ
ថាអ្នកវាយបកគេហែឆ្វេងទៅលើឌីម៉ាកីឡាករឃីនឌីម៉ានេះជាកីឡាករដែលមានចិត្តធំបាទទឹកឆ្វេងមកជើងមកលើឌីម៉ាឌីម៉ាសងឆ្វេងកណ្ដាប់ដៃឆ្វេងស្ដាំទៅតាមអូលើកឆ្វេងមកជើងឲ្យតាមកណ្ដាប់ដៃទាំងឆ្វេងទាំងស្ដាំទៅមកសំណុំណែណែដៃរឹកឆ្វេងម្ដាយអត់ឆ្វេងស្រាលស្រាលទៅលើឌីម៉ាលើកឆ្វេងមកជើងឌីម៉ាចូលបោះជង្គង់វែងអាហើយក៏ថយទប់ចំហការពារខ្លួនវិញដើរចូលសន្សំសន្សំធាក់ឆ្វេងមកជើងលើឌីម៉ាឌីម៉ាធាក់ឆ្វេងវិញធាក់ឆ្វេងញូចញូចញាក់ញាក់ចូលឆ្វេងឌីម៉ាដើរចូលបាទចរិតឌីម៉ាវាយកំរនឹងឲ្យវាសង្គ្រប់គាត់បានណាបាទវាយឲ្យវាយទៅអស់វាខ្លួនធាក់ឆ្វេងមកជើងបាទចូលទៀតនេះវ៉ាវខោឆ្វេងម្ដងតាន់ស្រាមមកជើងចាប់ជើងបានខោស្រាមម្ដងមិនអូយកណ្ដាប់ដៃអូយបំបែកប្រតិភិមួយដៃមិញមួយដៃម៉ាំងខ្ទប់ហូររិញអានេះអាមួយដៃខ្ទប់ជាងអឺក្មេងក្មេងអ្នកសែនាឡិកាចាំដូចខ្ញុំគេច្រាមយើងមួយដៃខ្ទប់ជាងឡាអាហ្នឹងមិញហ្នឹងគេមួយដៃខ្ទប់ជាងបាទខោម៉ាំងខ្ទប់ទៅនឹងហូររិញដើរចូលជ្រុំជើងបាទហើយហបានទេបាទគូនេះតោះឆ្វេងមកជើងលើនេះបានដើរចូលទៅស្ដាំទៅឆែមទៀតរត់ឆ្វេងកណ្ដាប់ដៃមកវិញបាត់ជាប់អញ្ញាកណ្ដាលបបែកអូយដឹកខ្ញុំជម្រាបជូនហើយហ៊ានតាប្រហែសមានមួយសន្លប់មកហើយតាផ្លត់ទៅស្ដាំប្រមុខស្មងនេះម៉ែនេះមកខែឆ្វេងចូលកានេះកោណែមិនស្ដាំខែស្ដាំសងខែមកឆ្វេងទៀតប្រាប់ឲ្យតាអ្នកអ្នកបញ្ញត្តិចិត្តធំហែឆ្វេងមកលើនេះម៉ែមកជើងនេះម៉ែដើរចូលប្រងកណ្ដាប់ដៃចូលអោបអោបរុញច្រែងក្រាញ់ជង្គង់ស្ដាំនិមិត្តជង្គង់ឆ្វេងឌីម៉ាម៉ាក៏ប្លេដូចគ្នាពីអ្នកនេះបាទកាច់ច្រែងក្រាញ់រៀងខ្លួនជង្គង់និមិត្តឌីម៉ាញូតញាក់បន្តិចញូតហើយឆ្វេងមកជើងទៅលើនិមិត្តអូចរៀងខ្លួនពេលវេលាសល់តែ25វិនាទីទៀតទេនៅក្នុងទឹកទី2ហើយបន្តិចទឹកស្នាមមកជើងនេះបានថយផុតទឹកស្នាមថែមមកជើងនេះបានដល់ចុងមិនស្នាមរៃល្អមែនទេដៃថ្មអូចូលទៅទៀតហើយបាត់ខុំចិត្តការពារខ្លួនហើយកាត់ហើយនេះមកប្រកបដៃទឹកស្នាមមកជុំកាត់ចានចាប់ជើងនេះបាននេះមកបញ្ជូនក្រាប់ដៃទឹកទី2វ៉ាវពុតជាមិនធម្មតាទឹកទី7ទី2ទឹកទី3 Round 3បាទលើទស្សនាទឹកទី3នៃការប្រកួតបង្គោលក្រហមកីឡាករកម្ពុជាឃីមឌីម៉ាបង្គោលខៀវវ៉ានីមិតជាកីឡាករនៃព្រះរាជាចក្រថៃរត់ឆ្វេងស្រាលស្រាលទៅលើនីមិតរត់ស្ដាំមកជើងប្រមុខស្មងរុញចេញឌីម៉ានៅតារាចូលសំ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 ដោអូសើចស្ដាំគេហៅថាអបខាត់អបាញ់មិញបើចូលវិញគេហៅចំអាចការកើមនឹងចំសពគ្រប់ឆ្វាតមិញគេថាដល់កកពីក្រោមឡើងលើដល់ចូលចង់ដល់អរិញនេះជាន់ទី16ហើយមិញនេះឆ្វាតមិញបើចូលវិញសិនអស់ចាទឹកស្ដាំមកជើងទៅលើឌីម៉ាល្អមែនទេឌីម៉ាដល់ចូលឆ្វេងស្ដាំសើចឆ្វេងថែមមកឆ្វេងតរស្ដាំណែមកម្ដងមកឈុតនេះគេថាមកឈុតមានតែសាច់ខ្លែមមានតែកកមានតែភេសជ្ជៈណា
ដើរចូលដើរចូលរួចញាក់ញាក់ទស្សនាលផតអាយ៉ាអាមិញនិយាយវាបច្ចេកថាព្រះច័ន្ទពេញវងបច្ចេកទេសទាត់វានិមិត្តមិញក្បាច់ខ្មែរហ្នឹងហៅព្រះច័ន្ទពេញវងបោះចង្គង់ខ្លីចង្គង់ទៅមកបុកផ្លូវរៀងខ្លួនអាញាកដាលលោកយឹមសកុំលោកបំបែកតាមផ្លូវពីក្នុងគូប្រកួតបាទច្បាប់បានហាមហើយហាមឡើងចង្គង់ខាងផ្នែកខាងក្នុងនៃផ្លូវទៅកាន់ដៃគូប្រកួតអ្នកស្ដាប់អូមិនចាំបាច់ធុនណៃទេស្រាលស្រាលក៏ដួលដែរបាទព្រោះថាវាត្រូវតែដួលទៅហើយទៅស្ដាប់មកជើងសងស្ដាប់វិញចាប់ជើងលើកហើយក៏របូតចេញដើរចូលបោះចង្គង់ឆ្វេងចង្គង់វែងមួយចាក់ចូលល្អរញចេញបានវាជាយាមចូលសន្សំសន្សំមកឌីម៉ារក្សាចំហត្រឹងដើរចូលវិញដើរចូលប្រើបច្ចេកទេសទប់ស្ដាំមកជើងឌីម៉ាលើកស្មងស្អីឌីម៉ាដើរចូលទប់ស្ដាំកាត់ចន្ទូលណែមិនស្ដាំស្ដាំពីដៃលើកជើងមកបាត់អូហូអរេកាជីកហើយលើកបំបាស់រំលំចោលឯម្ដងអ្នកញូចអ្នកបន្តិចឆយផត់អត់ស្ដាប់កែងបត់ស្ដាប់មួយតត់ស្ដាប់វិញនេះមកគេឆយផត់អូធាក់ស្ដាប់មកជើងកដាលដើមទ្រូងធាក់ឆ្វេងថែមវានេះមានតត់ស្ដាប់មិនមកជើងត្រឡប់មកវិញណែទៅណាតត់ស្ដាប់ខ្សងឆ្វេងនេះជើងមហាតំនឹងដូចនេះដែររិចឆ្វេងម្ល៉េះទៀតបាទនេះមិនហាក់បីដូចជាមិនញញើតតោះសោះហែកស្ដាំម៉ាត់ស្ដាំតោះស្ដាំសងអាមជើងតោះស្ដាំវិញអោចំហដួលខ្លួនឯងបាទថាកាប់មុខក៏ហ៊ីតហ៊ីតអត់បញ្ហាបន្តការប្រកួតបាទពីមកដល់ចូលហ្វានវិកព្យាយាមចំហគេផ្លាស់ប្ដូរចំហគាត់ឆ្វេងពីមកខាវឆ្វេងផុតតោះស្ដាំមកជើងទៅលើហ្វានវិកបានវាដើរចូលទឹកទី3ត្រូវបានបញ្ជាបន្តទុកមកយើងនេះឲ្យវាឋិតថេរយូរអង្វែងចេរកាលតទៅបាទរហូតដល់បាទម៉ែកូនខ្មែរជំនាន់ក្រោយក្រោយទៀតកុំឲ្យសាបសូន្យកុំឲ្យបាត់បង់បាទហើយបើយើងអត់នាំគ្នាអធិរិយអត់នាំគ្នាថែរក្សាទេបាត់ហើយស្អីក៏ដោយបាទឥឡូវនេះទស្សនាការប្រកួតបន្តធាក់ឆ្វេងធាក់ឆ្វេងខែឆ្វេងម្ល៉េះទៀតតុបស្ដាប់មកជើងសងពីម៉ានៅតែចូលបដូរចំហវិញលោកជំហរដើរចូលតត់ស្ដាំមកជើងទៅលើផ្លូវហ្វានីមីតហើយហ្វានីមីតតត់ស្ដាំឌីម៉ាលើកស្មងស្អីឌីម៉ាដើរចូលតត់ផ្លូវហ្វានីមីតមួយជើងស្ដាំទៀតឡនណាស់រត់ទៀតជើងគុនឌីម៉ាតត់ឆ្វេងមកជើងឌីម៉ាលើកស្មងស្អីឌីម៉ាតត់ស្ដាំចាប់ជើងបានខ្ញប់ដួលទាំងពីរបាទមើលទៅរិញនឹងហាក់បរិជារអល់ទៀតហើយបាទមើលសម្រួលឡើងវិញទៀតក្រុមការងារចាត់ចែងតត់ស្ដាំប្រមុកស្មងដើរចូលខាវឆ្វេងឌីម៉ាតត់កាត់រឹមមាំល្អដូចគ្នាទាំងកម្លាំងទាំងបច្ចេកទេសតត់ស្ដាំឌីម៉ាដើរចូលដើរចូលតត់ជុកណែអេសងមួយឈុតវិញភ្លាមមកបន្ទាប់ពីវ៉ានវិតបានធ្វើបច្ចេកទេសនេះមួយឈុតមកលើឌីម៉ាមិនឲ្យខាតពេលវេលាយូរគឺថាសងភ្លាមភ្លាមដើម្បីកុំឲ្យច្បាក់គុនកែយូបោះជង្គង់វែងដើរចូលចាប់ជង្គង់ស្រាមជង្គង់ឆ្វេងសងជង្គង់ស្រាមអូយមួយជង្គង់ហ្វានីមីតនេះចូលចំអាយដលឌីម៉ាបាត់ហើយភ្លុចមួយជង្គង់បាទមួយជង្គង់ពេញតែម្ដងនេះឥឡូវបើយើងមើលរូបភាពយឺតៗបាទមិនមែនរឿងលេងសើចទេបងប្អូនអូបញ្ហានេះយើងតែងតែជួបរឿយៗបាទអញ្ចឹង
យើងធ្វើយ៉ាងណាការប្រកួតឲ្យមានភាពយុត្តិធម៌ចាញ់ចាញ់ដែលអស់ចិត្តឈ្នះឈ្នះដោយយុត្តិធម៌ហាមបន្លំបកូវអត់មានរឿងព្រោះអាក្បាច់បន្លំបកូវនឹងកេងចំណេញឯងនិយាយហើយតែខ្ញុំនិយាយខ្ញុំឃើញមិញខ្ញុំថាអញ្ចឹងណាអត់មានទុកមុខទុកមកឲ្យដាច់ខាតបងអត់មានឯងជាអ្នកណាទេខ្ញុំអត់ខ្វល់ទេព្រោះខ្ញុំមិនបើកលុយពីអ្នកឯងទេខ្ញុំបើកលុយពីស្ថានីយ៍ខ្ញុំមានតួនាទីនិយាយដើម្បីបំពេញកាតព្វកិច្ចការងារខ្ញុំបានឯងធ្វើខុសខ្ញុំត្រូវតែនិយាយគាត់ស្ដាំកាត់ប្រឡាច់ចាប់ជើងគាត់ស្ដាំសងអាយ៉ាក្តារអន្តរាគមតនគាត់ស្ដាំឆ្វេងស្ដាំដើរចូលចាប់អបរុញចង្គង់និមិត្តចង្គង់មករៀបចង្គង់មករៀបចង្គង់អាយ៉ាក្តារបបែកគាត់ស្ដាំខាងស្ដាំលឹកគាត់បាទគាត់ចង្គង់ចង្គង់អាចញុកមកវិញបាទឥឡូវនេះអាញាកណ្ដាលកំពុងតែជួយអន្តរាគមន៍សម្រួលកីឡាករទាំងពីរឲ្យមកកណ្ដាលសង្វៀននៃការប្រកួតបាល់ចូលចូលចាប់ជុំគុំជុំគុំបាទឥឡូវនេះអាញាកណ្ដាលបំបីទៀតហើយទឹកទី4ចិត្តអរហើយពេលវេលាពិតជាលឿនមែនតើគាត់ឆ្វេងខ້ອຍគាត់បត់ស្ដាប់ចាប់ជើងរួញចេញទឹកទឹកទី4បាទឥឡូវទឹកទី4ត្រូវបានបញ្ចប់រងចាំទស្សនាទឹកទី4តែជាមេរៀនសូមលោកពូកឹកគូកុំបដែតបដោយពេលខ្លះក្មេងពេកអារម្មណ៍នៅឆេវឆាវអញ្ចឹងការបើកបោទៀមទាឲ្យមានការស្ងប់ស្ងាត់សមាធិបាទទើបយើងបើកបោឬសមត្ថភាពអូម្ដាយអូយម្ដាយអូមួយជើងដាច់ចន្ទល់ដួលអេអានេះរលំរលំមកតែមហឹងល្មមអាមាញ់មាញ់នេះបាទគាត់ឆ្វេងតុកស្រាមសងតុកស្រាមទៀតដល់ចូលចាប់ជុំគង់ជុំគង់សងជុំគង់ជុំគង់កាយជុំគង់អាញាក្រាលបបែកមួយជើងខុននីម៉ាអាមាញ់មាញ់នេះបើនេះអត់ហាត់វិញមិនដឹងបើងត្រង់ណាតុកស្រាមមួយជើងទៀតទៅលើហ្វានីមីតអេបន្តិចដូរចំហព្យាយាមដើរគៀងរយឡំតាត់មកលើកជើងសក់ស្មៃតុកស្រាមប្រថែមទៀតបំមុខស្មងអូយប៉ិតជើជើងមហាតមុនមែនមែនលោញាក់ច្លោច្លោញាក់ដល់ចុះតុកស្រាមម្នាក់មួយជើងតុកស្វេងខែស្វេងថែមមួយស្រាមបង្កាញ់ស្ទាត់ជាមួយចុះគង់ទៅមកកាផ្លែទៀតវ៉ាវអូមកឈុតមកឈុតតានេះគឺថាត្រឹមតែម្នាក់ឯងសន្លប់ហ្នឹងអាលេងមកឈុតមកមានមកកាផ្លែបន្តការប្រកួតអញ្ញាកដាលមកមានទៅលើហ្វានីមីតឲ្យស្ដាប់អញ្ញាកដាលញ៉ែដូកតាដូចជ្រៀបរឹកស្ដាំចាប់ជើងជាប់អបតោងខ្សែរិញអញ្ញាកដាលអន្តរាគមបបៃចេញហើយបន្តការប្រកួតដូចញ៉ែច្លោរៀងខ្លួនវ៉ាត់វ៉េតឆ្វេងសងបាទឥឡូវញ៉ាក្តារសម្រួលពេលវេលាចិត្តអស់នេះសល់1នាទីជាងចុងក្រោយទេបាទ1នាទីទៀតតែម្ដងបាទ1នាទីគត់តែម្ដងយ៉ាប៉ាត់នេះមួយជើងដាច់ចន្ទល់លន់ផ្ទះអូបច្ចេកទេសនេះទីម៉ាធ្វើល្អមែនទែននេះគឺជាលោកគេហៅថាសមិទ្ធផលថ្មីមួយទៀតដែលទីម៉ាគេបានសាង
បាទចាំមើលឲ្យតាខាងវ៉ាន់មីតទាត់ឌីម៉ាបាទចាំត្រងផ្លឹបឲ្យតាទាត់ខោមួយប៉ាំងទៅគឺដាច់ក្រាំងហ៎អេកៃញុកទៅជាមួយកណ្ដាប់ដៃទុតស្នាមនេះដាវចុះកណ្ដាប់ដៃឆ្វេងស្នាមទៅឲ្យកណ្ដាប់ដៃទៀតចូលអោបជុំគងកាច់ច្រករៀងខ្លួនអោបជាប់អញ្ញាក្រាលបំបែកអូល្អមែនទែនមិនសរសើរមិនបានគូនេះពិតជាការប្រកួតដ៏ជក់ចិត្តនៅក្នុងសប្ដាហ៍ទី4នៃរដូវកាលទី1នេះមែនមែនលោកលោកញាក់ញាក់ចាប់បាត់ហើយធ្វើល្អបងប្អូនតោះឥឡូវចាំមើលលទ្ធផលបងគុនប្រហមកលលងរិទ្ធិមកជិះបង្គោលគៀវដោយពិន